តមែនតើហ្មង អាចប្រគេនព្រះសង្ឃថ្វាយព្រះយើងដាក់សែនទទួលទេវតាបានណាអេលី ចាកូនចៅសូម កូនចៅសូម ផ្កាដើម្បី ចាក់ ធ្វើជាវីដេអូផ្សព្វផ្សាយអំពីការធ្វើការក្នុងថ្ងៃបន្តឆ្នាំខ្មែរ ចាចាអញ្ចឹងយើងបានគ្រប់គ្រាន់ហើយ ចា ជំរាបសួរ សួស្តីដល់អ្នកគ្នាខ្ញុំអេលីស ខ្ញុំធីតា Flores ចាតើអត់មានធ្លាប់ឃើញអំពីអ្នកខ្ញុំធ្វើការពីមុនមកហើយត្រូវថ្ងៃនេះមកធ្វើការទៀតហើយប៉ុន្តែ background ហើយនឹងបរិយាកាសថ្មីមែនតើយើងធ្វើសម្រាប់អីគេដែរបង បុណ្យចូលឆ្នាំខ្មែរ វ៉ាវហើយនៅលើតុនេះមានសម្ភារៈច្រើនមែនតើអញ្ចឹងឥឡូវខ្ញុំផ្ដល់ទូនាទីឲ្យបងដាជាអ្នករៀបរាប់ថាថ្ងៃនេះយើងនឹងធ្វើអ្វីខ្លះ ចាអ្នកទាំងអស់គ្នាថ្ងៃនេះយើងចាក់ផ្កាសម្រាប់បុណ្យចូលឆ្នាំខ្មែរយើងមានសុទ្ធតែប្រភេទផ្កាខ្មែរយើងជ្រើសរើសមក ចា ជាផ្កាដែលយើងធ្លាប់ឃើញហើយតាំងពីដើមមកគឺយើងប្រើផ្កាឈូកយើងប្រើផ្កាចន្ធូ ចា ហើយយើងប្រើផ្ការៈដែរ ចា ហើយឥឡូវនេះបទពិសោធន៍ថ្មីរបស់ខ្ញុំជាផ្ការាំងភ្នំលើកទី1ដែលយកផ្ការាំងភ្នំយកមកដាក់ចាក់ក្នុងក តែមិញយើងមិនមែនទៅទិញមកទេត្រូវទេឥឡូវចង់នាំបងប្អូនគ្នាទៅមើលសិនថាតើពួកខ្ញុំយកផ្ការាំងភ្នំមកពីណា ចា ផ្ការាំងភ្នំសិន Let's go មកដើមមកនេះនេះរៀងរីកច្រើនសំខាន់ទៀបទៀត ចា ណាទៀបទៀតប៉ុន្តែយើងត្រូវការប្រហែលជា3 4ម៉ែត្រចឹងគិតថាយកមួយនេះ យក ណា មួយនេះចា គេបង្កាត់រៀងវែងបន្តិចព្រោះយើងអត់ទាន់ដឹងថាយើងគួរយ៉ាងម៉េចយ៉ាងម៉េចគុំមើលមុខសិនថាបាយតាណាអូខេមួយនេះដាក់ តា និយាយលឺទៀត តោះយើង ហើយតោះឥឡូវរៀបចំសិនចាំតិចណា ចាបងគឺយើងចាប់ផ្ដើមបត់ផ្កាឈូកមុន ចា គេព្រោះថាផ្កាឈូកជាផ្កាមួយយើងបើដាក់ទាំងចេះទៅក៏ស្អាតម្យ៉ាងដែរប៉ុន្តែយើងចង់ឲ្យមានក្បាច់បន្តិចអញ្ចឹងយើងនាំគ្នាបត់ផ្កាឈូក អូខេតោះ បងសតបណាអត់ស្អាតយើងបេះចេញយើង ចា សម្អាតសតបខាងក្រៅតូចតូចដែលជាប់នឹងឯងថ្ងៃនេះបងចង់បង្ហាញពីការបត់ផ្កាឈូកងាយងាយហើយអ្នកទាំងអស់គ្នានឹងអាចចាប់បានណា ហ្នឹងហើយបង ចាឥឡូវយើងចាប់ផ្ដើមលាសតបហ្នឹងមកហើយយើងបត់ចូលក្នុង បាត់ចូលក្នុង ចាបែបនេះអឺសុំឲ្យត្រង់ អូត្រង់ហ្មង អូមួយទៀតអឺអឺបងចង់ប្រាប់ធីបទៅដល់អ្នកដែលចង់បត់ផ្កាឈូកឲ្យស្អាតណា ចា ការដែលបត់ផ្កាឈូកស្អាតសូមឲ្យសតបនឹងទៀបហើយបើសិនជាបត់ ទៀប ម៉ូតផ្សេងអាច slim ធ្វើមិនឲ្យតូចស្អាតតែម្ដង អូខេបង ហើយមួយទៀតអូន ចា យើងឆ្ងល់ថាចេះគេបត់ផ្កាឈូកហេតុអីបានគេបត់អត់ជាប់យើងបត់ជាប់ ចា ចាមើលបងអត់មានស្នាមបត់ទេ ចា យើងទុកឲ្យប៉ោងយើងកុំយកដៃច្ កុំ បូតណា កុំធ្វើឲ្យវាស្រួច ចាកុំ ចា កុំយកដៃច្បូតឲ្យស្មើឲ្យអី អូខេ ចាអាហ្នឹងគឺជាប់តែម្ដង ចា តែឥឡូវយើងបន្តទៅមួយស្រទាប់ទៀត ធ្វើដូចគ្នាបង ចាម៉ូតនេះស្រួលមែនតើធ្វើដូចគ្នាដដែលចា ចា បែបនេះប៉ុន្តែប៉ោងណោះ okay ចាឥឡូវនេះយើងធ្វើអញ្ចឹងទាំងអស់ okay ចាងាយស្រួលមែនតើ ចាអូអ្នកដែលអត់មានកញ្ចក់ស្រួលហ่ะកុំមានកញ្ចក់វែងដូចខ្ញុំវ៉ា okay ហើយអញ្ចឹងយើងបត់ឡើងបន្តទៅទៀតទៅយើង ចា ស្រទាប់របស់យើងអាចទៀបតាមដែលអាចធ្វើទៅបានកាលណាកាន់តែទៀប កាន់តែរីកចាបង ចាកាន់តែរីកល្អ វ៉ា ហ្នឹងហើយហ្នឹងហើយ ឈឺតា ហើយយើងមិនបាច់ទុកទេកន្ត្រកនេះយើងត្រូវធ្វើម៉ូតបត់ឲ្យអស់តែម្ដង ចា អញ្ចឹង អញ្ចឹង បដូល យើងបត់រហូតដល់ចេញបដូលណាតើ ចា អត់ ចា ចាខ្ញុំចិត្តហើយដែរ ហើយឲ្យវាបានទៀបស្អាត អូស្អាតណាស់បងគ្នា ស្អាតហើយងាយស្រួលអត់ ចាស្រួល ស្រួលទេ ពួកខ្ញុំបត់ឲ្យហើយសិនកុំឲ្យអ្នកនរគ្នាចាំយូរ ចា okay okay អ្នកទាំងអស់គ្នាឥឡូវបងដាក់បត់ផ្ការួចហើយតែមកផ្លែទៅបានច្រើនមែនតើដោយសារបងដាក់ស្ទាត់ណាអញ្ចឹងថាបងធ្វើអីទៀតបន្ត ឥឡូវយើងមានគ្រឿងគ្រប់ហើយអស់អញ្ចឹង ចា ទៅឥឡូវយើងចាប់ផ្ដើមចាក់តែម្ដង ចា យើងចាក់រាងមូល ចា ដោយសារតែកញ្ជើយើងមាត់រាងមូលចឹងយើងចាក់បំប៉ោងបែបនេះចា ចាអូចាក់ប៉ោងចេះហ្មង ចា ឲ្យចិត្តហ្មងហ៎បង ចាក់ឲ្យចិត្ត okay អញ្ចឹងត្រូវការផ្កាច្រើន ចាផ្កា ចា ច្រើនយើងនឹងយកមកថែមទៀត ចាបងតា ចាឥឡូវយើងចាប់ផ្ដើមចាអឺចំពោះការកាត់ផ្កាយើងត្រូវកាត់ប្រឆិតដូចរាល់ដង ដើម្បីឲ្យស្រួលចា ចាស្រួលស្រួលចាក់ហើយ អូខេ បន្តមកបូតទឹកបានល្អ ចា ទៀតចាឥឡូវនេះបងចាប់ផ្ដើមចាក់ដើម្បីឲ្យបានរាងមូលជុំវិញ ចា ឥឡូវយើងចាក់ឲ្យអែបនឹងមាត់កន្ត្រកតែម្ដង អញ្ចឹងយើងចាក់ពីចំហៀងចាស់មុនសិនអត់ ចាចាពីចំហៀងហើយលីសសុំឲ្យផ្កាអប់មាត់កន្ត្រកតែម្ដងនឹងនេះ ចាបង ចាបំពេញចន្លោះហ្នឹងណាយើងមើលទៅបើថារាងមូលអញ្ចឹងហើយអត់អីទេចាំយើងនឹងបំពេញបន្ថែមជាឥឡូវយើងចាប់ផ្ដើមចាក់ខាងលើណោះ ចាបង យើងមានយើងយករាងវាដើម្បីឆ្វេងស្ដាំសិនហើយចាំយើងបំពេញចន្លោះដូចមិញអញ្ចឹងណា ចា បើសិនជាអាចយើងរកណាចាយើងចាប់ផ្ដើមបំពេញកែមកែមទៀតណោះ ចាបងបើអ្នកនរគ្នាគិតថាអូច្រើនពេកក៏អត់គ្នាអាចបន្ថយកញ្ជើរបស់យើងទូជាងនឹងតិចទៀតទៅយើងបន្ថយការតាមហ្នឹងចា ចាមួយទៀតខាងនេះម្ដងមើលអូខាងនេះអស់យើងចាក់ផ្កាឈូកសឹងតែពេញ ពេញហើយបង យើងត្រូវដាក់មួយកាត់ផ្សេងៗទៀត ឥឡូវនេះដល់វេនផ្លែឈូកតែ OK បង ចាឥឡូវយើងចាប់ផ្ដើមហើយណោះ ចា ចាយើងចាក់បំពេញ ចាក់ប្រឆិតដូចគ្នាណាកាត់ប្រឆិតដូចគ្នា ចាអាចផ្លែឈូកអាចទៀបជាងផ្កាឈូកក៏បានដែរ ចឹង ដើម្បីឲ្យមាន layer លក្ខណៈ 3D ចា មានទៀបមានខ្ពស់ចឹងទៅមើលទៅវា natural ណា ទេឥឡូវបងដាទៅចាក់ខាងមុខឲ្យដោយសារតែយើង focus ណា ចង់ឲ្យខាងមុខការរបស់យើងស្អាតចឹងខ្ញុំជួយបំពេញផ្នែកខាងក្រោយ OK ចាវ៉ាវបងប្អូនគ្នា ចិត្តមូលណោះ មូលចង់និយាយថាសឹងតែ80%ណាតែឥឡូវបងដាបន្ថែមជាមួយនឹងផ្កាអីបង ចន្ទធូ ចន្ទធូ ឥឡូវយើងប្រើផ្កាចន្ទធូ ចា យើងមានច្រើនដើមដែរចន្ទធូក៏យើងជួយបំពេញចន្លោះ ចា អឺចន្ទធូនេះយើងបំពេញចន្លោះហើយឲ្យមានចេញផ្កាបន្តិចបន្តិច ចាបង ចាខូតកម្ពស់ណាសិន ចា ឥឡូវយើងសាកដល់ទៅនេះឈប់ចាឥឡូវនេះសិនឥឡូវបងទៅមើលសិន អូយខ្ជូនម៉ែ ទៅវាយវាយនេះណា អូខេ ចាក់ចំហៀងមក ចា តែបងចាក់ខាងក្រោយនេះតែកុំឲ្យខ្ពស់ពេកខ្ពស់ពេកក៏អាចថាបាំង ប៉ុណ្នេះឯងបង ចាចាំមើលបងទៅមើល OK ខ្ជូតហ្មងណា ពេលដែលមានមែក ចា កោងបែបហ្នឹងគឺស្អាត ចាមកចាតែបងប្អូនគ្នាយើងដាក់ផ្កាចន្ទធូហើយហើយដល់វគ្គពិសេសហើយបង ចា ការ ការរាំភ្នំ ការការរាំងភ្នំដែលយើងបេះមុនហ្នឹងហ៎ OK តោះចាប់ផ្ដើម រាំភ្នំនេះមានចរិតលក្ខណៈបែបនេះឬក៏យើងអាចទម្លាក់បែបនេះក៏ស្អាតដែរ អូស្អាតដែរតា ណោះតែចាំយល់ចេះមកណោះស្អាតណាស់ណា បើទៅលើដូចធម្មតា ចាទៅលើរៀងខ្ពស់បន្តិច ចា អូធ្លាក់ចេញស្អាតតា ចា ឥឡូវយើងធ្វើមួយជាងទៀតមើលចាឥឡូវនេះយើងមានឆ្វេងស្ដាំហើយមើលមើលជាងយើងមើលសិននៅតំណ ចា នេះរៀង clean ចាពីដើមនេះគឺយើង ដាក់ខាងនេះខាងនេះម្នាក់ជាហៀងណា ហៀង ចា ចា ទៀមបន្តិចបានទេនេះ ទៀតប៉ុណ្នេះ ចា OK ហើយបបងគឺប្រវែងទៅខាងតិច ការ៉េ ចាការ៉េយើងចូល បងដា ជាមយល់ ចងជាមយងដូចស្នៀតសក់ចឹងណានេះអ្នកនរគ្នារបៀបចេះណែស្អាតទេ ចា ចាការរៈហ្នឹងគឺយើងធ្វើជាល្បាក់ដើម្បីពេលអ្នករបាំបុរាណណោះបងប្អូនគ្នា មានយល់ដែរណោះយល់នេះយើងបេះពីផ្កាចន្ទធូនេះមកធ្វើជារំយោលដែរ ចាបង OK ឥឡូវយើងចាប់ផ្ដើមដោតខាងមុខបងចង់ឲ្យដាក់ខ្នែងខាងនេះមកជាហៀងខ្នែងខាងនេះ នៅក្រោមហ៎បង អូនដាក់មើលនេះបងដាក់នៅម្ដុំនេះអូនដាក់នៅម្ដុំនឹងដែរទៅប៉ុន្តែធ្វើម៉េចឲ្យកុំឲ្យឃើញស្នាមរបស់ណោះអឺប៉ុណ្ណឹងបានហើយប៉ុន្តែយើងសេរីផ្កាផ្សេងផ្សេងដើម្បីជួយបាំង OK បាំងហ្នឹងណា តាឥឡូវទៅមើល finish ហើយតោះ តារ៉ា OK ឥឡូវផ្កាយើងរួចរាល់ហើយស្អាតមែនតើហ្មងចុះបងដាផ្កាបែបហ្នឹងយើងអាចចូលរួមកម្មវិធីអីបានខ្លះ អផ្កាបែបនេះយើងអាចនៅក្នុងកម្មវិធីប្រពៃណីដូចជាចូលឆ្នាំអឺសំខាន់អានេះយើងធ្វើសម្រាប់ចូលឆ្នាំ ចាបង ចាយើងអាចប្រគេនព្រះសង្ឃថ្វាយព្រះយើងដាក់សែនទទួលទេវតាបានណាអេលី ចាអូទទួលទេវតាស្អាតអស់គ្នាចឹងខ្ញុំ recommend ថាថ្ងៃទទួលទេវតាហ្នឹងពេលដែលទេវតាទ្រង់អត់តន់ចុះហ្នឹងបងប្អូនគ្នាធ្វើឲ្យហើយទៅ ចា ជាសកម្មភាពល្អមួយសម្រាប់បងប្អូនយើងជួបជុំគ្នាដែរ ចាបើសិនអត់មានផ្ការាំងខ្ញុំយើងអត់ចាំបាច់ដាក់ក៏បានដែរ ចាបង យើងប្រើតែផ្កាឈូកហើយផ្លែឈូកហើយនឹងចន្ទធូយើង រកទិញណាក៏បានដែរណាបង ចាងាយស្រួលរក ចា ចា ចឹងលើកឲ្យមើលតិចណានេះលើកឲ្យមើលតិចឲ្យដឹងថាសម្រាប់ស្អាតមែនតើហ្មង ចា គឺប្អូប ចាណោះពរទៅដល់បងប្អូនអឺអ្នកសម្រាប់ចូលឆ្នាំខ្មែរ ចា ចាអឺការធ្វើដំណើរសូមឲ្យសុវត្ថិភាពទាំងអស់គ្នា ចាហើយរកស៊ីមានបានសុខភាពល្អហើយជួបជុំគ្រួសារប្រកបដោយសេចក្តីសុខនិងសេចក្តីរីករាយ ជំរាបលា បាយបាយ